ចម្រើនពរសូមអនុមោទនាអនុមោទនាបុណ្យអនុមោទនាស្ដាប់ព្រះធម៌សូមអនុមោទនាមុននឹងសម្ដែងព្រះធម៌នៅក្នុងវរោការនេះខ្ញុំព្រះករុណាអាត្មាភាពសូមធ្វើការខន្តីអភ័យទោសអំពីសំណាក់ព្រះករុណាព្រះធេរានុធេរៈគ្រប់ព្រះអង្គលោកយាយលោកតាពុទ្ធបរិស័ទញោមញាតប្រុសស្រីភ្ញៀវកត្តញ្ញូទាំងអស់ក្រែងលោកខ្ញុំព្រះករុណាអាត្មាភាពបានសម្ដែងព្រះធម៌ទៅហើយមានការលើសលួសខុសខាតបាត់បាត់ព្រះបាលីឬក៏សេចក្តីអធិប្បាយស្រាយបញ្ជាក់ត្រង់កន្លែងណាមួយពុំស្របទៅនឹងអធិស្រ័យទឹកប្រតិទឹកចិត្តរបស់ពុទ្ធបរិស័ទទាំងអស់គ្នាក៏សូមមេត្តាខន្តីអភ័យទោសញាតិញោមណាស់ចម្រើនពរសូមអនុមោទនាអនុមោទនាបុណ្យអនុមោទនាស្ដាប់ព្រះធម៌សូមអនុមោទនាសូមស្ងាត់ទាំងអស់គ្នាសូមអនុមោទនានៈមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនៈមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនៈមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈខ្ញុំព្រះករុណាសូមនមស្ការចំពោះគុណព្រះរតនត្រ័យគុណកែវទាំង3គឺព្រះពុទ្ធព្រះធម៌ព្រះសង្ឃដោយសេចក្តីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់សូមនមស្ការថ្វាយបង្គំព្រះករុណាព្រះធេរានុធេរៈគ្រប់ព្រះអង្គសូមចម្រើនពរលោកតាលោកយាយពុទ្ធបរិស័ទញោមញាតប្រុសស្រីភ្ញៀវកត្តញ្ញូទាំងអស់ដែលបានអញ្ជើញមករួមជ្រះថ្លាត្រេកអរអនុមោទនាក្នុងពិធីបុណ្យពុទ្ធាពិសេសបុណ្យឆ្លងព្រះត្រៃបិដកអដ្ឋកថាចម្រើនព្រះជន្មបច្ច័យ4ពុស្តា7ចប់និងរាប់បាទព្រះសង្ឃចំនួន38ព្រះអង្គអេបុណ្យដូចច្រើនណាស់ញាតិញោមគាត់តែចំណងជើងនេះបាទណាអត់អីទេចម្រើនពរប្រមាណក៏បានដែរប៉ុន្តែអសរទសេដូចមិនត្រូវអពុទ្ធាពិសេសមិនមែនពុទ្ធាភិសេសទេពុទ្ធាភិសេសណាអពុទ្ធានឹងត្រូវហើយហើយផស្រៈអេសស្រៈអេនឹងកណាពុទ្ធាភិសេសអភិសេកគេសពពុទ្ធានឹងណាពរអភិសេកេសពពុទ្ធានាងអក្យបតតោប្រមោទៈតិនឹងឯងអភិសេកៈនឹងបានន័យថាស្រោចស្រពប្រោះព្រំដំកំដំកើងណាដូចយើងជាវពុទ្ធរូបឬក៏កសាងពុទ្ធរូបរួចហើយយើងធ្វើពិធីអភិសេកបានន័យថាធ្វើពិធីប្រោះព្រំស្រោចស្រពនៅសុគន្ធវារីបាចផ្កាស្រែកជ័យយខុសនឹងហៅថាអភិសេកហើយអភិនឹងសេកៈសដាក់ស្រាអេកនឹងកមកចម្រើនពរឆ្លងព្រះត្រៃបីដកអដ្ឋកថាអដ្ឋកថាហ្នឹងគឺទសេអសអនឹងដជាងធ
ឲ្យកថាមកណាចម្រើនពរដើម្បីឧទ្ទិសកុសលផលទានកុសលផលបុណ្យជូនលោកឪពុកញេះអ្នកម្ដាយអំលោកឪពុកកែមអ្នកម្ដាយដួងនិងឧបាសកកែមឡាយព្រមទាំងដើម្បីឧទ្ទិសកុសលផលបុណ្យកុសលផលទានជូនទៅដល់បុព្វការីជនទាំងឡាយមានមេត្តាបិតាជីដូនជីតាញាតិកាទាំង7សណ្ដានញាតិនៅក្នុងវាលវត្តសង្សារពពួកសពសត្វទាំងអស់ពពួកទេវតាទាំងអស់ពពួកប្រែតទាំងអស់ដែលបានទទួលដឹងដំណឹងបុណ្យកុសលនេះហើយក៏សូមអញ្ជើញមករួមជ្រះថ្លាត្រេកអរអនុមោទនាទទួលយកមគ្គផលកុសលផលទានកុសលផលបុណ្យដែលកូនចៅប្រុសស្រីបានធ្វើឧទ្ទិសជូននៅក្នុងពេលនេះនឹងព្រឹកថ្ងៃស្អែកកាលណាបើអស់លោកបានទទួលអនុមោទនាហើយសូមឲ្យបានរួចចាកផុតពីសេចក្តីទុក្ខសោករោគភ័យបានទៅកាន់សុគតិភពសោយនៅសម្បត្តិទិព្វទាំងឡាយជាភយោភាពតរៀងទៅលោកអ្នកម្ចាស់ផ្ដើមបុណ្យគឺមានឧបាសិកាញេះអឿនត្រូវទេញោមអីណាញោមបអូសាធុបឧបាសិកាញេះអឿនព្រះភិក្ខុឡាយសាវុធព្រះអង្គព្រះអង្គណាទៀតអូទៀនកណាសាធុបលោកឡាយសាវុននិងអ្នកស្រីនីសុគាព្រមទាំងបុត្រលោករនសុភានិងអ្នកស្រីឡាយសាវេតព្រមទាំងបុត្រលោកសឹមសារ៉ាត់និងអ្នកស្រីឡាយសាវិនព្រមទាំងបុត្រលោកឡាយទូចនិងអ្នកស្រីឥតស្រីនាងព្រមទាំងបុត្រត្រូវទេញាតិញោមត្រូវទេអានឈ្មោះត្រូវហ្នឹងក៏សាធុណាព្រះករុណាលោកម្ចាស់ញោមញាតិពុទ្ធបរិស័ទដែលបានរៀបរាប់ឈ្មោះមកនេះគឺជាលោកអ្នកសពបរោះមានចិត្តបន់ជាកូនចៅប្រុសស្រីដែលមានទឹកចិត្តកតញ្ញូកតវេទីចំពោះលោកអ្នកដ៏មានគុណគឺមេត្តាបិតាបានចំណាយធនទ្រព្យយ៉ាងច្រើនប្រារព្ធជាពិធីបន់ក្នុងពេលនេះឡើងដើម្បីជាកិច្ចតបស្នងសងគុណចំពោះលោកអ្នកដ៏មានគុណគឺមេត្តាបិតាផងដើម្បីឧទ្ទិសមគ្គផលឧទ្ទិសកុសលផលទានកុសលផលបុណ្យជូនទៅដល់បុព្វការីជនទាំងឡាយមានមេត្តាបិតាជីដូនជីតាដែលលោកបានបាក់បែកចាកឋានទៅកាន់ប្រលោកខាងនាយនោះផងនិងដើម្បីជាបុណ្យកុសលសម្រាប់ជាទីពឹងទីរលឹកនៅក្នុងវាលវត្តសង្សាររៀងរៀងខ្លួនផងជាបញ្ញានិធិជាកំណប់បុណ្យសម្រាប់ជាទីពឹងជាទីរលឹកនៅពេលដែលយើងអស់ជីវិតអំពីលោកនេះទៅទ្រព្យសម្បត្តិលុយកាក់មាសប្រាក់ដីធ្លីស្រែចម្ការអវយវ័យគ្រប់យ៉ាងมันអាចយកជាប់ទៅតាមជាមួយខ្លួនប្រានបានទេគឺមានតែបុណ្យកុសលហ្នឹងហើយជាស្រមោលអន្តោលជាប់ទៅតាមប្រានរបស់យើងចង់មានន័យថាមានតែបុណ្យកុសលទេជាទីពឹងទីរលឹកដល់ប្រសើរជួយយើងឲ្យបានទៅកាន់សុគតិភពឲ្យបានជួបនឹងព្រះសម្មាសម្ពុទ្ធបានស្ដាប់ធម៌ទេសនារបស់ព្រះអង្គឲ្យបានសម្រេចមគ្គផល
បានឆ្លងរួចផុតពីសេចក្តីទុក្ខនៅក្នុងវាលវត្តសង្សារនេះចម្រើនពរថ្ងៃនេះគឺថ្ងៃពុទ្ធ9កើតខែមីឆ្នាំចសម្រិទ្ធិស័កពុទ្ធសករាជ2562ត្រូវនឹងថ្ងៃទី13ខែកុម្ភៈឆ្នាំ2019ពិធីបុណ្យរបស់យើងគឺប្រារព្ធធ្វើនៅគេហដ្ឋានឧបាសិកាញេះអឿនដែលស្ថិតនៅភូមិកប់ស្រូវតូចសង្កាត់គោករកាខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញចម្រើនពរសូមអនុមោទនាអនុមោទនាបុណ្យចម្រើនពរធ្វើដំណើរពីវត្តឧណាឡោមមកដល់វត្តកប់ស្រូវនឹងម៉ោង4គត់ចាញ់ពីនោះមកម៉ោង3ញាតិញោមមិនទាន់ម៉ោង3ស្រួលបួលផងណាម៉ោង2:50នាទីបើប៉ណិតជាង1ម៉ោងញាតិញោមមើលណាចង់ស្រូតឲ្យលឿនដែរតែវាស្ទះផ្លូវញាតិញោមហើយញាតិញោមរងចាំយូរដែរបើហើយខ្លាចតែញាតិញោមទៅផ្ទះចោលអស់បើចាំស្ដាប់ពធัวសិនណាចម្រើនពរហើយស្ដាប់ប្រធัวចប់ទៅទទួលទានភោជនាហារលោកអ្នកម្ចាស់ដើមបុណ្យបានរៀបចំជូនណាបើហើយមានបានកញ្ចប់អីទៀតណាញាតិញោមបានម្នាក់មកកញ្ចប់ណាបើណាបានកសែងពណ៌ក្រហមមួយហើយបច្ច័យនេះ50000ណាប្រមាណ5អស់5000ស្មើនឹង50000បើណាណាការសន្សំបុណ្យរមែងនាំមកនៅសេចក្តីសុខណាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងសុខោបញ្ញាសឧជ្ជយោការសន្សំបុណ្យសន្សំសេចក្តីល្អគឺការប្រព្រឹត្តនៅអំពើល្អទានសិលភាវនាការប្រព្រឹត្តនៅអំពើសុចរិតកាយសុចរិតវាចីសុចរិតមโนសុចរិតរមែងនាំមកនៅសេចក្តីសុខនឹងអាចជាហេតុដែលនាំឲ្យបានសេចក្តីសុខញាតិញោមញាតិញោមចង់បានសេចក្តីសុខទេញាតិញោមចង់បានសេចក្តីសុខត្រូវដាំពូជសេចក្តីសុខត្រូវសាងហេតុដែលនាំឲ្យបានសេចក្តីសុខដោយយើងចង់បានស្រូវអញ្ចឹងណាយើងចង់បានស្រូវយើងត្រូវតែយកគ្រាប់ពូជស្រូវហ្នឹងទៅសាព្រោះមែនទេញាតិញោមយកវាទៅត្រាំទឹកយកវាទៅសាបហើយដកសំណាបហ្នឹងយកទៅស្ទូងមើលថែសន្ទូងហ្នឹងរហូតដល់វាផ្លែទុំអីចឹងទៅច្រូតកាត់បោកបែនអាហ្នឹងទៅយើងបានស្រូវពិសាឬមួយក៏យកទៅព្រោះស្រូវពង្រោះដោយខាងនៅស្រុកអាត្មាខាងខេត្តអាត្មានៅកដាលប្រទេសខាងនោះគេច្រើនធ្វើស្រូវពង្រោះណាគេព្រោះញាតិញោមណាយកគ្រាប់ស្រូវនឹងទៅបាចនៅលើវាលស្រែអញ្ចឹងទៅចម្រើនពរតែក៏មានអ្នកស្ទូងដែរធ្វើស្រូវសន្ទូងដែរនឹងយើងចង់បានស្រូវយើងត្រូវតែដាំពូជគ្រាប់ស្រូវយើងចង់បានផ្លែដូងយើងត្រូវតែយកគ្រាប់ដូងយកពូជដូងនឹងទៅដាំចង់បានដើមត្នោតចង់បានផលមកជាផ្លែត្នោតត្រូវតែដាំគ្រាប់ពូជ
ដាំក្រពូចថ្នោតមិនចឹងហ្នឹងញាតិញោមដាំក្រពូចប្រភេទណាបានផលត្រឡប់មកវិញទៅតាមក្រពូចអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាយាតិសੰវប្បតេពីជាងតាតិសੰលក្ខតេផលੰបុគ្គលសាព្រោះនៅក្រពូចបែបណារមែងទទួលផលផ្កាផ្លែបែបនោះណាដូចស្មាបានជំរាបអញ្ចឹងដាំក្រពូចយ៉ាងម៉េចវាដោះមកទៅតាមក្រពូចអញ្ចឹងនឹងហៅថាពីជានិយមទំនៀមរបស់ក្រពូចវាអត់ប្រែប្រួលទេវាមិនយកក្រពដូងទៅដាំស្អាដោះមកថ្នោតញាតិញោមដែលឃើញអញ្ចឹងដែរយកក្រពលពៅទៅកប់ដាំលេចដោះមកចេញជាលពាក់ញាតិញោមដែលឃើញហ៎តើដាំលពៅដោះមកលពៅវាមិនដែលដាំលពៅដោះចេញទៅជាលពាក់ទេវាខុសពីច្បាប់ធម្មជាតិវាមិនមែនជាលក្ខណៈពីជានិយមទេយ៉ាងណាអំពើកម្មដែលយើងបានធ្វើហៅថាកម្មនិយមទំនៀមរបស់កម្មទំនៀមរបស់អំពើហ្នឹងកាលណាបើយើងធ្វើនៅអំពើបែបណាសាងនៅអំពើបែបណារមែងទទួលផលបែបនោះធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់ធ្វើបុណ្យបានបុណ្យធ្វើបាបបានបាបនេះគឺជាច្បាប់ធម្មជាតិញាតិញោមគ្រប់កលៈទេសៈគ្រប់ពេលវេលាទោះបីអ្នកនោះឯងកាន់សាសនាអីក៏ដោយកាន់ពុទ្ធសាសនាក្តីមិនកាន់ពុទ្ធសាសនាក្តីជឿពុទ្ធសាសនាក្តីមិនជឿពុទ្ធសាសនាក្តីឬថាគេនោះឯងគេមិនជឿសាសនាគេមិនកាន់សាសនាណាមួយក៏ដោយប៉ុន្តែរឿងកម្មនិយមទំនៀមរបស់កម្មជាច្បាប់ធម្មជាតិមិននិយាយពីរឿងសាសនាមិននិយាយពីរឿងចាស់ក្មេងមិននិយាយពីរឿងវ័យឋានៈបុណ្យស័ក្តិតួនាទីបជារាជនាម៉ឺនមន្ត្រីឬព្រះរាជាព្រះអិនព្រះព្រំអីទេធ្វើនៅអំពើបែបណារមែងទទួលផលបែបនោះអ្នកណាចាប់ភ្លើងអ្នកណាកាន់ភ្លើងត្រូវតែក្តៅត្រូវតែរលាកមែនទេញាតិញោមមែនទេឬមួយក៏ក្តៅរលាកតែយើងអ្នកកាន់ពុទ្ធសាសនាទេគេអ្នកមិនកាន់ពុទ្ធសាសនាគេមិនជឿពុទ្ធសាសនាកាន់ភ្លើងចាប់ភ្លើងទៅតិចដូចទឹកកកអញ្ចឹងញាតិញោមអត់ទេហ្នឹងញាតិញោមស្ដាប់ធម៌យល់ណាព្រោះយល់ពីទ្រឹស្ដីកម្មផលដែលថាស្ដាប់ធម៌ទៅកើតបញ្ញាសោះសូសੰលក្ខតេបញ្ញំការស្ដាប់ព្រះធម៌ដោយល្អស្ដាប់ដោយសេចក្ដីគោរពស្ដាប់ដោយយកចិត្តទុកដាក់រមែងទទួលបានបញ្ញាភ្លឺថ្លាគឺស្ដាប់ធម៌យល់យល់អំពីអត្ថន័យខ្លឹមសារព្រះធម៌កើតបញ្ញាយល់ច្បាស់អំពីទ្រឹស្ដីកម្មផលយល់ច្បាស់អំពីច្បាប់ធម្មជាតិកាលណាញាតិញោមយល់អំពីច្បាប់ធម្មជាតិយល់អំពីច្បាប់កម្មផលទៅញាតិញោមស្រាលខ្លួនស្រាលនៅក្នុងខ្លួនអត់ពិបាកឯងញាតិញោមអត់ពិបាកទៅតិចលោមិនបានធ្វើអញ្ចឹងទៅតិចលោគេកាច់ទៅតិចមិនបានធ្វើអញ្ចឹងទៅវាយ៉ាងនេះយ៉ាងនោះអានឹងមកពីយើងអត់យល់អំពីទ្រឹស្ដីកម្មផល
អត់យល់អំពីច្បាប់ធម្មជាតិព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងសុណខត្តង សុមង្គលំ សុពភាតំ សុហតិតំ សុខណោ សុមហតោ ចសុយិតថង ព្រមចារិសុ ពេលណាដែលសត្វទាំងឡាយប្រព្រឹត្តល្អដោយកាយវាចាចិត្តពេលនោះឈ្មោះថាជាអ្នកខត្តរិកល្អជាពេលភ្លឺស្វាងល្អជាពេលនៃអរុណរះល្អជាខណៈល្អជាយាមល្អពេលដែលយើងប្រព្រឹត្តនៅអំពើល្អពេលហ្នឹងគឺជាពេលល្អញាតិញោមល្អហ្នឹងគឺល្អដោយកាយល្អដោយវាចាល្អដោយចិត្តកាយសោចយៈវាចិសោចយៈមโนសោចយៈល្អ3យ៉ាងស្អាត3យ៉ាងណាល្អកាយគឺកាយហ្នឹងមិនទៅប្រព្រឹត្តនៅអំពើទុច្ចរិតផ្សេងផ្សេងមិនប្រព្រឹត្តនៅកាយទុច្ចរិតប្រព្រឹត្តតែកាយសុចរិតនឹងឈ្មោះថាស្អាតកាយឬក៏ល្អកាយហើយល្អវាចាស្អាតខាងផ្លូវវាចាខាងផ្លូវសម្ដីគឺចង់មានន័យថាមិនប្រព្រឹត្តនៅវចីទុច្ចរិតប្រព្រឹត្តតែវចីសុចរិតល្អផ្លូវចិត្តស្អាតផ្លូវចិត្តមានន័យថាការប្រព្រឹត្តនៅមโนសុចរិតមិនប្រព្រឹត្តនៅមโนទុច្ចរិតកាយកម្ម3វគ្គ័យកម្ម4កាយសុចរិតវគ្គ័យសុចរិតមโนសុចរិតនោះញាតិញោមកម្មបតទាំង10ណាញាតិញោមចាំហ៎ព្រោះចាំកម្មបតទាំង10ទេកាយកម្ម3វគ្គ័យកម្ម4មโนកម្ម3រក្សាសិល5ចាំសិល8ប្រព្រឹត្តនៅកម្មបត10អញ្ចឹងញាតិញោមស្ដាប់បានទាំងអស់គ្នាទេព្រោះសូមអនុមោទនាសូមអនុមោទនាបុណ្យណាពិធីបុណ្យយើងមានច្រើនប្រភេទច្រើនបែបច្រើនយ៉ាងអាត្មាធ្លាប់បានសម្ដែងជាប់តាក់ទងនឹងពិធីពុទ្ធាពិសេសការឆ្លងគម្ពីរបត្រៃ3ដកអត្ថកថាណាចម្រើនប្រជជននឹងក៏ធ្លាប់បានសម្ដែងជាញឹកញាប់សម្ដែងរាល់ឆ្នាំបច្ច័យ4នឹងក៏រឹតតែច្រើនទៅទៀតណាញាតិញោមទេសរាល់តែឆ្នាំពិសដា7ចប់ការរាប់បាតប្រសងបននឹងជាបនប្រជាប្រិយណាពុទ្ធបរិស័ទយើងធ្វើរាល់ឆ្នាំចាប់ពីខែ1ខែ2នឹងទៅរហូតដល់ខែចូលឆ្នាំខែប្រគុណខែចែកនោះនឹងគឺជារដូវកាលនៃបុណ្យបច្ច័យ4បុណ្យចម្រើនបច្ចុប្បន្នហើយញាតិញោមគេធ្វើនៅក្នុងខែក្តៅយ៉ាងឯងបុណ្យចម្រើនប្រជជនស្រោចស្រពសុគន្ធវារីស្រោចទឹកជូនមេត្តាបៃតាភូតទឹកជូនមេត្តាបៃតាហេតុអីបានជាមិនធ្វើខែតិចមិនធ្វើខែលងាញាតិញោមពិធីស្រោចស្រពសុគន្ធវារីស្រោចស្រពស្រោចទឹកជូនមេត្តាបៃតាណាព្រោះហេតុអីបានជាមិនធ្វើខែតិចមិនធ្វើខែលងាចាំបាច់តែធ្វើខែក្តៅថាធ្វើខែតិចធ្វើខែលងាក៏បានតែប៉ុន្តែខ្លាចលោកយាយលោកតាហ្នឹងគាត់រឹងនៅលើក្រែហ្នឹងណាណាតម្រាំតអស់កូនបន្ទាប់មកចៅបន្ទាប់មកចៅទួត
ម្នាក់ម្នាក់មកធុងស្ពេត្រូមកធុងស្ពេត្រូបើចៅពីរតណប់អ្នកពីរតណប់ធុងស្ពេត្រូដែរញាតិញោមឡើងរឹងហ្មងអញ្ចឹងបានតែធ្វើខែក្តៅណាធ្វើខែក្តៅកូនចៅប្រុសស្រីហ្នឹងស្រោចស្រពសុគន្ធវារីជូនមេត្តាបៃតាមានពិធីនឹងដែរញោមញោមចាសាធុពស្រោចស្រពសុគន្ធវារីគឺទឹកក្រអូបទឹកដែលអប់លាយទៅដោយគ្រឿងក្រអូបផ្សេងផ្សេងមានទឹកអប់មានផ្កាឈូកផ្កាម្លិះអីចឹងទៅដាក់រោយស្រោចស្រពជាមួយនឹងទឹកហ្នឹងទៅហើយបើចង់ឲ្យវាត្រជាក់ដាក់ទឹកកកមកដើមទៀតទៅត្រជាក់ញាតិញោមកៃឡូថាទឹកហ្នឹងវាក្តៅណាអាកាសធាតុហ្នឹងវាក្តៅទឹកហ្នឹងវាក្តៅដាក់ទឹកកកកលាស់ដើមមកកណាត់ដើមទៅត្រជាក់ហ្មងហ្នឹងហើយស្រោចស្រពជូនមេត្តាបៃតាជូនលោកយាយជូនលោកតាធ្វើពិធីសុំខមាទោសហើយញាតិញោមជាឪពុកម្ដាយជាដូនជីតាបើកូនចៅគេក្រាបសំពះរៀបក្បាលដល់កន្ទេលក្រាបសំពះទៀបបាតជើងសុំខមាទោសហើយញាតិញោមព្រមអត់ទោសឲ្យកូនចៅឯងមើលទៅព្រមហ៎បងឬមួយក៏អញ្ចងកម្មចងពៀ500ជាតិហ្មងអត់ទេអូញាតិញោមប្រកាសទេណាបើពៀរងាប់ដោយការមិនចងពៀហើយញាតិញោមប្រុងចងកម្មចងពៀយកទៅឯណាតរុញចូលនៅក្នុងឈាបនឋានមួយម៉ោងចេញមកវិញសល់មកកញ្ចប់ហ្នឹងមានតែខ្លាំងអីទៀតមានញាតិញោមកន្លែងខ្លះសួរសួរអាត្មាថាឪពុកម្ដាយគាត់ជាដូនជីតាគាត់កាលដែលនៅរស់នឹងមិនចោះសំរងនឹងគ្នាជួបមុខគ្នាចេះតែឈ្លោះគ្នាពេលជួបមុខគ្នាចេះតែមិនត្រូវគ្នាហើយចូលដល់ពេលគាត់អស់ជីវិតទៅហើយបូជាគាត់ដាក់ធាតនៅក្នុងកោដហើយតើអាចកសាងចេតីបញ្ចុះធាតនៅជាមួយគ្នាបានទេនិគុណពីព្រោះមានលោកគ្រូទាយថាអេកុំដាក់កុំដាក់ធាតគាត់នៅចិត្តគ្នាក្នុងចេតីជាមួយគ្នាប្រយ័ត្នគាត់ឆ្លោះគ្នាផ្ទុះចេតីអញ្ចឹងញាតិញោមអញ្ចឹងមែនណាបងអាត្មាមិនមែនអ្នកគ្រូទាយអីទេប៉ុន្តែទាយតាមធម៌ព្រះណាទាយតាមធម៌ព្រះសម្មាសម្ពុទ្ធទេមិនដឹងក្បួនហោបោកលេខអតៈទៅយ៉ាងម៉េចទេលោកចាតែក្បួនអាត្មាឆ្លើយមកថាអត់អីទេគាត់ខ្លាំងតកាលនៅរស់ទេខ្លាំងតកាលនៅរស់ទេតរុញចូលលចេញមកវិញសល់មកកញ្ចប់ហើយលែងខ្លាំងហើយញាតិញោមហើយនៅកាលពីនៅរស់អូខ្លាំងណាមើលមុខម្បាននេះមានអីដល់តរុញចូលលទៅចេញមកវិញសល់មកកញ្ចប់ម៉េចមិនខ្លាំងទៀតទេញាតិញោមនៅខ្លាំងទៀតទេមើលទៅខ្លាំងទៀតទេលែងខ្លាំងហើយលែងខ្លាំងហើយប្រដៃជាកូនសល់មកកញ្ចប់ហ្នឹងបានអីខ្លាំងទៀតណាអត់អីទេញាតិញោមដាក់បានណាព្រោះដាក់បានដាក់នៅនឹងផ្ទះក៏បានដាក់នៅនឹងវត្តក៏បានធ្វើចេតីម្នាក់មួយក៏បានប៉ិនបើថាបើធ្វើចេតីម្នាក់មួយវាចង្អៀតដីវត្តណាញាតិញោមអស់ដីធ្វើអាត្មាមិនទាន់បានធ្វើផងហ្នឹងព្រះអង្គមិនទាន់បានធ្វើផងហើយបើម្នាក់អស់ជីវិតទៅធ្វើចេតីមួយ
ម្នាក់ស្លាប់ទៅធ្វើចេតិយមួយវត្តកប់ស្រូវយើងប៉ុណ្ណឹងសិតតែចេតិយរកន្លែងចតឡានម៉ូតូរកន្លែងធ្វើបុណ្យទានអីអត់បានទេអញ្ចឹងយើងកសាងចេតិយរួមបញ្ចុះអដ្ឋិធាតរួមក៏បានដែរអត់ឆ្លោះគ្នាទេចម្រើនពរញាតិញោមស្ដាប់បានណាច្បាស់លាស់គ្រប់គ្នាណាចម្រើនពរអត់អីទេអានេះវាសល់តែអង្កត់អស់ហ្នឹងញាតិញោមដូចតែអង្កត់អស់ហ្នឹងដូចតែដីទឹកភ្លើងខ្យល់ហ្នឹងបើញាតិញោមគិតមិនយល់ញាតិញោមគិតអញ្ចឹងថាអង្កត់អស់ចេះឆ្លោះគ្នាដែរញាតិញោមអង្កត់អស់ចេះឆ្លោះគ្នាដែរដុំដីចេះឆ្លោះគ្នាដែរដុំអិតដុំថ្មហ្នឹងចេះឆ្លោះគ្នាដែរយ៉ាងណាឆ្អឹងហ្នឹងក៏មិនចេះឆ្លោះគ្នាដែរដែលឆ្លោះគ្នានឹងដោយសារនៅមានកិលេសនៅមានចិត្តវិញ្ញាណតាតើអស់ចិត្តវិញ្ញាណទៅលែងដឹងអីហើយព្រះសម្មាសម្ពុទ្ធលោកប្រៀបដូចជាអង្កត់អស់វៈកលឹងករੰងអង្កត់អស់នឹងចង់មានន័យថាម៉េចអង្កត់អស់ដែលយើងដាំបាយហ៎ប៉ាឥឡូវញាតិញោមប្រើចក្រានហ្គាសចក្រានភ្លើងអកេសនីប៉ុន្តែពីមុនយើងដុតអស់ណាដុតអស់ដល់ទៅពេលយើងដុតទៅវិឆេះសោះคลายទៅជាផេះคลายទៅជាធ្យូងហើយតើយើងយកអាផេះយកអាធ្យូងនឹងទៅធ្វើតុកតូកៅអីទៅធ្វើគ្រឿងសង្ហារឹមទៅធ្វើបកង់ដៃអណែងទៅធ្វើរនោតទៅធ្វើតសរផ្ទះបានទេញាតិញោមនឹងហើយដែលថាដូចជាអង្កត់អស់រកប្រយោជន៍គ្មានឡើយចង់មានន័យថាយកទៅធ្វើតុកក៏មិនកើតធ្វើទូធ្វើកៅអីធ្វើអីក៏មិនកើតសល់ផេះញាតិញោមអាបានយកធ្វើជីដែរយកទៅដាក់ជីយ៉ាងទៅធ្វើជីយ៉ាងទៅចម្រើនពរចង់មានន័យអញ្ចឹងហេតុនេះយើងគប្បីគិតពិចារណានៅពេលដែលកូនចៅប្រុសស្រីបានធ្វើបុណ្យណាបុណ្យចម្រើនប្រជញ្ញបុណ្យពុទ្ធាពិសេសបុណ្យគ្រប់យ៉ាងទាំងអស់គឺក្នុងន័យថាដើម្បីសេចក្តីសុខសេចក្តីចម្រើនដើម្បីជាទីពឹងទីរលឹកដល់ប្រសារនៅក្នុងវាលវត្តដ៏សង្សារនេះពីព្រោះយើងនៅជាបុត្រជននៅមានកិលេសលោភៈទោសៈមោហៈមិនទាន់លះអវិជ្ជាមិនទាន់លះតណ្ហានឹងដាច់អស់ជាសមុច្ឆេទទេអញ្ចឹងកាលណាបើនៅមានកិលេសនៅមានតណ្ហានៅមានកម្មអស់ជីវិតទៅជាតិកំណើតនឹងត្រូវបន្តត្រាច់រង្គាត់នៅក្នុងវាលវត្តសង្សារនឹងវែងឆ្ងាយតទៅទៀតពីព្រោះយើងមិនមែនជាប្រខៃណាស្របមិនមែនជាព្រះអរហន្តទេអញ្ចឹងត្រូវនៅមានជាតិកំណើតវិលកើតចាស់ឈឺស្លាប់អន្តោលសាចុះសាឡើងនៅក្នុងវាលវត្តសង្សារនឹងទៀតនៅពេលដែលយើងអន្តោលវិលវល់នៅក្នុងវាលវត្តសង្សារហ្នឹងគឺមានតែបុណ្យកុសលហ្នឹងហើយជាទីពឹងរបស់យើងប្រៀបដូចជាអ្នកដំណើរដើរផ្លូវឆ្ងាយញាតិញោមធ្វើដំណើរទៅស្រុកឆ្ងាយត្រូវការយកសម្ភារៈលុយកាក់ទ្រព្យសម្បត្តិគ្រឿងឧបភោគបរិភោគជាប់ទៅតាមខ្លួនដើម្បីបរិភោគចាយវាយប្រើប្រាស់តាមផ្លូវយ៉ាងណាសត្វលោកដែលនៅជាបុត្រជនហ្នឹងនៅពេលដែលត្រាច់រង្គាត់នៅក្នុងវាលវត្តសង្សារ
ក៏ត្រូវការទីពឹងទៅលើបុណ្យកុសលទីពឹងទៅលើសេចក្តីល្អដែលយើងបានធ្វើហ្នឹងអញ្ចឹងហើយបានជាយើងនាំគ្នាប្រារព្ធពិធីបុណ្យនៅក្នុងពេលនេះទោះបីជាបុណ្យប្រភេទណាក៏ដោយបុណ្យពុទ្ធាភិសេកបុណ្យដង្ហែបត្រៃ3ដកអដ្ឋកថាវចនានុក្រមចម្រើនប្រជញ្ញបច្ច័យ4ដាក់បាទព្រះសង្ឃរាប់បាទព្រះសង្ឃវាគ្រាន់តែផ្លែកគ្នាទៅដោយឈ្មោះទេប៉ុន្តែគោលបំណងរបស់បុណ្យអានិសង្ឃរបស់បុណ្យគឺរមែងនាំមកនៅសេចក្តីសុខសេចក្តីចម្រើនដូចអាត្មាបានជម្រាបពីខាងដើមអញ្ចឹងណាព្រះសម្មាសម្ពុទ្ធប្រងសម្ដែងសុខោបញ្ញាសឧជ្ជយោការសន្សំបុណ្យការបំពេញសេចក្តីល្អរមែងនាំមកនៅសេចក្តីសុខដោយញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាព្រះករុណាព្រះធេរានុធេរៈគ្រប់ព្រះអង្គអាត្មាភាពនឹងក៏ដោយដែលបានកើតមកជាមនុស្សនេះគឺបានមកដោយសារអានិសង្សរបស់បុណ្យកុសលដែលយើងបានធ្វើពីមុនមកនៅក្នុងវាលវត្តសង្សារបានធ្វើទានបានរក្សាសីលបានចម្រើនភាវនាស្ដាប់ព្រះធម៌ទេសនាគោរពបម្រើមេត្តាបិតាអានិសង្សរបស់បុណ្យជួយយើងឲ្យបានមកកើតជាមនុស្សនៅក្នុងពេលនេះទាំងអស់គ្នានឹងញាតិញោមហើយញាតិញោមខ្លះឆ្ងល់ថាចុះបើបុណ្យជួយឲ្យបានមកកើតជាមនុស្សហើយហេតុអីក៏មនុស្សយើងមានវាសនាខុសគ្នាមានភពសំណាងខុសគ្នាហេតុអីអ្នកខ្លះកើតមកក្នុងត្រកូលអ្នកមានអ្នកខ្លះកើតមកក្នុងត្រកូលអ្នកក្រមានអ្នកមានមានអ្នកក្រមានអ្នកអាយុវែងមានអ្នកអាយុខ្លីមានអ្នករូបស្អាតរូបល្អមានអ្នករូបអាក្រក់មានអ្នកឈឺច្រើនមានអ្នកដែលមានសុខភាពល្អមានអ្នកដែលមានអាយុវែងមានអ្នកដែលមានអាយុខ្លីមូលហេតុអីមកពីកម្មទាំងអស់ញាតិញោមអំពើកម្មដែលយើងបានធ្វើមកហ្នឹងវាខុសគ្នាដែរមានអ្នករសាសិល5មានអ្នករសាសិល8មានអ្នករសាសិល10មានអ្នកអត់មានសិលមានអ្នកដាច់សិលមានអ្នកកំណាញ់មានកូនចៅដែលដឹងគុណមេត្តាបិតាមានកូនចៅដែលរមិលគុណមិនដឹងគុណមេត្តាបិតាឃើញហើយញាតិញោមអំពើកម្មនឹងវាខុសគ្នាកាលណាអំពើកម្មខុសគ្នាដល់តែពេលបានផលមកក៏វាខុសគ្នាអញ្ចឹងដែរបុណ្យដែលយើងធ្វើមកវាខុសគ្នាបុណ្យដែលយើងធ្វើមកហ្នឹងវាមិនដូចគ្នាទេអ្នកខ្លះគេធ្វើបុណ្យច្រើនអញ្ចឹងទៅមានបុណ្យច្រើនកើតមកនៅក្នុងតកូលខ្ពង់ខ្ពស់អ្នកខ្លះមានបុណ្យតិចក៏កើតមកជាមនុស្សនឹងគេដែរតែនៅក្នុងតកូលក្រីក្រតកូលថោកទាបអញ្ចឹងណាញាតិញោមដូចយើងមានប្រាក់តិចញាតិញោមមានប្រាក់តិចញាតិញោមអត់អាចណែធ្វើផ្ទះធំដូចញោមបានណែឃើញទេផ្ទះថ្មតសអិតអញ្ចឹងណាបងហ្នឹងហើយយើងមានប្រាក់តិចយើងមានលុយតិចយើងអត់អាចទិញរបស់ថ្លៃបានណែអត់អាចទិញរបស់ល្អបានណែគេមានប្រាក់ច្រើនគេទិញរបស់ល្អទិញរបស់ថ្លៃបានយ៉ាងណាប៉ុនអញ្ចឹងដែរគេមានប៉ុនច្រើនគេធ្វើប៉ុនច្រើនឲ្យគេស្មើនឹងជាមួយយើងហ្មេច
វាមិនយុត្តិធម៌ទេអញ្ចឹងណាព្រោះកម្មំសតេវិភាចតេកម្មនឹងរមែងបែងចែករៀបចំសัตว์លោកឲ្យផ្សេងផ្លែកផ្លែកពីគ្នាប៉ុន្តែអញ្ចេះញាតិញោមទោះបីញាតិញោមកើតនៅក្នុងតកូលណាក៏ដោយតកូលអ្នកមានក៏ដោយតកូលអ្នកក្រក៏ដោយប៉ុន្តែសំខាន់យើងបានមកយើងបានកើតមកជាមនុស្សហើយព្រះសម្មាសម្ពុទ្ធសម្ដែងថាជាលៀបសំណាងមួយដល់ក្រៃលែងការបានកើតមកជាមនុស្សនេះណាញាតិញោមព្រះសម្មាសម្ពុទ្ធសម្ដែងថាជាការក្រហើយជាលៀបសំណាងមួយញាតិញោមមានជ្រាបឯងចម្រើនពរការដែលយើងបានកើតមកជាមនុស្សជាស្ត្រីជាបុរសនេះណាជាការកម្រក្រក្រៃលែងមិនងាយបានកើតមកជាមនុស្សទេទោះបីមនុស្សនឹងអ្នកក្រអ្នកមានយ៉ាងណាក៏ដោយក៏ចាត់ថាជាការក្រចាត់ថាជាភពសំណាងមួយញាតិញោមបានកើតមកជាមនុស្សមានដៃអាចថ្វាយបង្គំព្រះសម្ពះប្រសងបានមែនទេញាតិញោមដៃរបស់យើងអាចថ្វាយបង្គំព្រះអាចសម្ពះប្រសងបានមានមាត់អាចសូត្រធម៌នមស្ការរំលឹកគុណប្រតនត្រ័យបានបានទេមើលទៅញាតិញោមបានទេមាត់របស់យើងណាពោមានភ្នែកអាចមើលសភៅធัวអាចអានសភៅធัวបានអាចសម្លឹងមើលពពុទ្ធរូបដោយសេចក្តីជ្រះថ្លាបានបានទេញាតិញោមបានចូលបើភ្នែកគោភ្នែកកបីអាចមើលសភៅធัวបានណាអត់បានទេមាត់គោអាចសូត្រធម៌បានណាមានតិចអាចស្ដាប់ធម៌បានស្ដាប់ធម៌នៅក្នុងរោងបុណ្យស្ដាប់តាមវិទ្យុស្ដាប់តាមទូរទស្សន៍បានណាញាតិញោមបានស្ដាប់បានណាចុះបើតិចគោស្ដាប់បានណាស្ដាប់បានដែរព្រោះមិនដឹងថាម៉េចណាអញ្ចឹងជាលៀបសំណាងញាតិញោមប៉ណ្ណឹងញាតិញោមចង់បានអីទៀតចង់បានអីទៀតបានប៉ុណ្្នឹងហើយណាព្រោះមានដៃមានជើងអាចប្រកបកិច្ចការបានមានតិចអាចស្ដាប់ធម៌បានមានភ្នែកអាចមើលសភៅធម៌អាចអានសភៅធម៌មានមាត់អាចសូត្រធម៌បានប៉ុណ្្នឹងចង់បានអីទៀតណាមានកាយប្រព្រឹត្តតែកាយសុចរិតមានវាចាដែលអាចពោលវាចាបានក៏និយាយតែវាច័យសុចរិតមានចិត្តគិតតែក្នុងផ្លូវល្អគឺមโนសុចរិតចម្រើនពរហ្នឹងជាឱកាសមួយដ៏ប្រសើរជាឱកាសមួយដ៏កម្រមិនងាយរបាននៅក្នុងវាលវត្តសង្សារនេះប្រសិនបើកើតនៅក្នុងអបាយភូមិអត់បានឱកាសបំពេញសេចក្តីល្អអត់បានឱកាសធ្វើបុណ្យធ្វើទានអីទេចម្រើនពរអញ្ចឹងហើយដែលព្រះសម្មាសម្ពុទ្ធសម្ដែងថាជាលៀបសំណាងមួយដ៏ប្រសើរក្រៃលែងតែវាក៏អាចទៅប្រព្រឹត្តនៅអំពើអាក្រក់ដែរមនុស្សយើងញាតិញោមអាចទៅប្រព្រឹត្តនៅអំពើទុច្ចរិតផ្សេងផ្សេងប្រព្រឹត្តនៅកាយទុច្ចរិតវាចីទុច្ចរិតមโนទុច្ចរិតប្រព្រឹត្តនៅអំពើបញ្ចវីរៈកាប់សម្លាប់សัตว์លួចប្លន់ទ្រព្យសម្បត្តិគេប្រព្រឹត្តខុសនៅក្នុងផ្លូវកាមនិយាយភូតភរកុហកបោកប្រាស់គេផឹកទឹកស្រវឹងណាក៏អាចទៅប្រព្រឹត្តនៅអំពើបាប
អំពើទុច្ចរិតបានដែរអញ្ចឹងត្រូវការខ្សែគប់ការខ្សែគប់ជាមួយនឹងកល្យាណមិត្តខ្សែគប់ជាមួយនឹងសពបរោះទោះបីយើងកើតមកនៅក្នុងតកូលណាក៏ដោយក៏អាចមានឱកាសស្ដាប់ធម៌អាចមានឱកាសសិក្សារៀនសូត្រព្រះធម៌គោរពបដិបត្តិធម៌របស់ព្រះសម្មាសម្ពុទ្ធបានដែរអញ្ចឹងហើយញាតិញោមមិនគិតពីរឿងជាតិសាសន៍តកូលទេទោះបីយើងកើតនៅក្នុងតកូលអ្នកក្រតកូលកំសត់ទូរគតក៏យើងអាចរៀនព្រះធម៌បានអាចស្ដាប់ព្រះធម៌បានអាចសិក្សារៀនសូត្រព្រះធម៌គោរពបដិបត្តិធម៌របស់ព្រះសម្មាសម្ពុទ្ធបានហ្នឹងឯងជាប្រយោជន៍ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គខំប្រឹងប្រែងសាងបារមីបំពេញបារមីប្រកបដោយទឹកប្រតិមេត្តាករណាហ្នឹងគឺដើម្បីជួយស្រោចស្រង់សត្វលោកនឹងឯងប៉ុន្តែជួយបានតែសត្វលោកណាដែលមានឧបនិស័យទេណាញាតិញោមសត្វលោកណាដែលខ្វះឧបនិស័យដែលមិនមានឧបនិស័យជាមួយនឹងព្រះអង្គព្រះអង្គក៏មិនអាចជួយស្រោចស្រង់បានអញ្ចឹងយើងត្រូវការកសាងសន្សំឧបនិស្ស័យដោយខ្លួនឯងគឺការធ្វើទានការរក្សាសីលការចម្រើនភាវនាហ្នឹងឯងញាតិញោមទាំងអស់គ្នាហ្នឹងរាល់ថ្ងៃហ្នឹងយើងកំពុងតែសាងឧបនិស្ស័យញាតិញោមកំពុងតែខំប្រឹងសាងឧបនិស្ស័យឲ្យខំប្រឹងធ្វើទានរក្សាសីលចម្រើនភាវនាស្ដាប់ព្រះធម៌រាល់ថ្ងៃព្រឹកល្ងាចព្រឹកល្ងាចចឹងទៅញាតិញោមញាតិញោមធ្លាប់បានស្ដាប់ព្រះធម៌ទេពេលព្រឹកព្រឹកញាតិញោមប៉ុស FM 104ហ្នឹងណាប្រហែលម៉ោង5កន្លះព្រឹកដល់ម៉ោង6ហ្នឹងណាបងអង្គណាអ្នកសំដែងព្រឹកព្រឹកអ្ហ៎ធ្លាប់លឺសូហ៎ធ្លាប់លឺសូដែរអឺនៅភូមិកប់ស្រូវយើងនេះស្ដាប់ច្បាស់ទេញាតិញោមស្ថានីយ៍វិទ្យុនោះនៅចំការដងនេះហ្នឹងចិត្តបកាយដើរមកផ្លែដល់ញាតិញោមវិទ្យុអង្គតែនវានៅចការដងនេះហ្នឹងណាម៉ោង5កន្លះព្រឹកឬក៏5:25អីគេផ្សាយហើយប៉ុន្តែពេលខ្លះអ្នកកាន់ម៉ាស៊ីននោះដេកលងណាស់រហូតដល់ម៉ោង5កន្លះហើយនោះបានចាក់ផ្សាយណាអាហ្នឹងពេលព្រឹកហ៎ញាតិញោមញាតិញោមភ្ញាក់ពីសម្រានលុបមុខអីពិសាទឹកមកកែវពិសាទឹកមកតឡោកទៅណាស្ដាប់ពធัวអារម្មណ៍តិចល្អចិត្តនឹងតិចល្អណាពេលព្រឹកហ្នឹងញាតិញោមហើយពេលបលប់ពេលយប់ម៉ោង7ជាងចប់ព័ត៌មានខ្លីវិទ្យុទៅប៉ុស106ប៉ុសអាស៊ីអាគ្នេយ៍ម៉ោង7ជាងញាតិញោមធ្លាប់បានស្ដាប់ទេពេលល្ងាចណាព្រោះមានញាតិញោមណាធ្លាប់បានស្ដាប់ដែរឬមួយក៏ម៉ោងហ្នឹងដូចចំម៉ោងរឿងភាគញាតិញោមដូចជាន់ម៉ោងរឿងភាគស្ដាប់ដែរព្រោះអណាញាតិញោមពេញចិត្តស្ដាប់ធម្មាចារណាធម្មកថាណាក៏ស្ដាប់ទៅអត់អីទេមិនមែនជាការប្រខិតប្រខំប្រកបរាប់ជាអីទេនេះគាត់អាត្មាជំរាបជំរាបឲ្យដឹងថាពធរដែលអាត្មាយកទៅដាក់ផ្សាយតាមវិទ្យុហ្នឹងដូចទេនៅក្នុងរោងបនញាតញោមអញ្ចឹងយកទៅដាក់ផ្សាយតាមវិទ្យុហ្នឹងពីប៉ុស្នឹងឯងពេលព្រឹកប៉ុស FM 104
ម៉ោង5កន្លះដល់ម៉ោង6ពេលយប់ម៉ោង7ជាងប្រហែលជា7 5នាទីចប់ព័ត៌មានខ្លីវិទ្យុប៉ុស្តិ៍អាស៊ីអាគ្នេយ៍106ប៉ុស្តិ៍106ហ្នឹងវាមានសាខាមានអនុស្ថានីយ៍ទៅតាមខេត្តទៀតមានកំពង់ធំមានពោធិ៍សាត់បាត់ដំបងបន្ទាយមានជ័យកោះកុងកំពង់សោមកពតផ្សាយចេញពីស្ថានីយ៍តែមួយទេនៅភូមិស្លែងរលើងនៅខណ្ឌដង្កោបើចិត្តយើងនឹងដែរដើរមកផ្លែដល់បើហ្នឹងហើយញាតិញោមមានឱកាសពេលវេលាបើកស្ដាប់ទៅណាញាតិញោមអត់អីទេចង់ស្ដាប់ប៉ុស្ណាស្ដាប់វិទ្យុណាក៏ស្ដាប់ទៅអត់អីទេពេញចិត្តប្រសង់ធម្មកថាអង្គណាធម្មាចារណាស្ដាប់ទៅអត់អីទេញាតិញោមឲ្យតែជាសំឡេងព្រះធម៌ស្ដាប់យកតែសំឡេងធម៌បានណាញាតិញោមអ្វីដែលមិនមែនជាធម៌កុំយកណាញាតិញោមស្ដាប់យកតែកន្លែងល្អល្អមានប្រយោជន៍ជាលក្ខណៈបុណ្យកុសលបានហើយពីព្រោះញាតិញោមត្រូវយល់ត្រូវដឹងចេះថាលោកអ្នកសំដែងធម៌ហ្នឹងលោកមិនមែនជាព្រះអរហន្តមិនមែនជាព្រះអរហន្តមិនមែនជាព្រះសម្មាសម្ពុទ្ធទេលោកក៏នៅជាបឋជនដូចតែយើងអញ្ចឹងនៅមានកិលេសលោភៈទោសៈមោហៈអញ្ចឹងវាតែងតែមានការភ្លេចភ្លាំងឆ្លោកល្វែងការខុសឆ្គងជារឿងធម្មតាអញ្ចឹងញាតិញោមត្រូវមានបញ្ញាត្រូវឆ្លាតស្ដាប់ចាប់យកតែចំណុចណាដែលមានប្រយោជន៍មានខ្លឹមសារស្របទៅតាមធម៌វិន័យព្រះសម្មាសម្ពុទ្ធបានហើយកន្លែងណាដែលខុសប្រាជ្ញាទៅនឹងធម៌វិន័យញាតិញោមកុំយកញាតិញោមណាស្ដាប់បានទេញាតិញោមប្រៀបអញ្ចេះប្រៀបដូចថាយើងធ្វើដំណើរថ្ងៃក្តៅលិចវាលចូលព្រៃលិចព្រៃចូលវាលហើយស្រេកទឹកខះកកបែកញើសហូរញើសអស់កម្លាំងទៅដល់ឃើញទឹកមកធ្លុកមានចោកមានសារាយមានស្លឹកឈើមានសំរាមនៅនឹងយើងកុំឲ្យទៅទើសនឹងចោកនឹងសារាយនឹងសំរាមនឹងយើងត្រូវលុតជង្គង់ហើយវែកចោកវែកសារាយចេញទៅយើងក្បង់យកតែទឹកល្អទឹកស្អាតយកមកស្រោចស្រពលៀបស្រឡាបខ្លួនប្រានយើងយកមកក្រេបផឹកបំបត្តិស្រេកឃ្លានទៅញាតិញោមយល់ទេយល់បានទេកុំទៅទើសនឹងសំរាមកុំទៅទើសនឹងចោកនឹងសារាយនឹងយើងវែកវាចេញទៅយើងរកអីត្រងវាទៅដើម្បីច្រោះយកទៅទឹកស្អាតទឹកសុទ្ធមកបានហើយពីព្រោះអញ្ចេះញាតិញោមធម៌វិន័យរបស់ព្រះសម្មាសម្ពុទ្ធប្រៀបដូចជាទឹកសុទ្ធទឹកបរិសុទ្ធនឹងអញ្ចឹងហើយអាពាក្យសម្ផបបលាបៈពាក្យរយរាយឥតប្រយោជន៍ដែលលោកសំដែងនឹងຕົកដូចជាសំរាមຕົកដូចជាចោដូចជាសារាយអញ្ចឹងណាអញ្ចឹងយើងវែកវាចេញយើងគៀសវាចេញទៅយើងត្រងវាទៅយកតែទឹកស្អាតទឹកសុទ្ធមកបានណាចម្រើនពរទឹកមួយប្រឡងកុំក្បងនឹងដៃនាំឲ្យចង្រៃល្អវវឹកគួលុតជង្គង់បង្អោនក្រេផិតមកដាច់បានមួយក្អឹកបំបត្តិខាសកជីវិតមានតិចកុំបាច់ធ្វើបាបថ្នាក់ថ្នមសុខភាពសម្រាប់សាងល្អសន្សំរឿងស្អាតសង្វាតធัวសឲ្យដូចជាស្កររក្សារសផ្អែម
ញាតិញោមស្ដាប់តួនស្ដាប់បានទេប៉ុណ្្នឹងឬមួយក៏មេក្រូលឺរំពងពេកអត់អីទេអូពោយល់បានទេមើលទៅអូសាធុសូមអនុមោទនីអនុមោទនីបនតពីបកណ្ណកធัวនឹងទៅអាត្មាមានព្រះធัวដែលដកស្រង់ចេញពីកំពីបត្រៃ3ដកនោះ3ដកនោះញាតិញោម3ដកលេខ19កំពីព្រះសុតន្ត3ដកទីខនិកាយបាលិកវៈ3ដកខ្មែរយើងលេខ19ត្រង់ទំព័រ124អសំតោស154បត្រៃ3ដកលេខ19ទំព័រ154ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងអំពីអបស្សេនធัว4យ៉ាងអបស្សេនធัวមានន័យថាធัวជាទីពឹងផ្អែកដល់ប្រសើរធัวសម្រាប់ជាទីពឹងដល់ប្រសើរ4យ៉ាងណាសម្ដែងពធัวនឹងជាចុងក្រោយប្រារព្ធនឹងពិធីបុណ្យបច្ច័យ4បុណ្យពុទ្ធាពិសេសចម្រើនប្រជជនដាពុស្ដារាប់បាទប្រសង់ពីព្រោះធ្លាប់បានសម្ដែងពីរឿងបុណ្យទាំងអស់ហ្នឹងច្រើនហើយកុំឲ្យពធัวហ្នឹងវាដដែលដដែលញាតិញោមទេសក្រែណាក៏បច្ច័យ4ក្រែណាក៏ចម្រើនបជនចាញ់អត់រួចវិទានធូបតែស្ករកាហ្វេទឹកដោះគោនៅដល់ប៉ុណ្្នឹងណាបានធัวហ្នឹងផ្លែកផ្លែកខ្លះទៅណាញាតិញោមកុំឲ្យអន់ចិត្តទៅខំធ្វើបុណ្យបច្ច័យ4ឫគុណអត់ទេសពីរឿងបុណ្យបច្ច័យ4កណាចង់ដឹងកណាធ្វើបុណ្យបច្ច័យ4ជាតិក្រោយទៅទៅកើតនៅឋានសួគ៌នឹងមានវិមានកពស់ប្រមាណយោជមានទេពអប្សរចៅមរោមឆ្វេងប្រមាណស្ដាំប្រមាណអត់អីទេញាតិញោមដូចអាត្មាបានជម្រាបអញ្ចឹងណាដាំក្របពូជយ៉ាងម៉េចបានផលមកអញ្ចឹងហើយញាតិញោមកុំឆ្ងល់បើញាតិញោមឆ្ងល់អញ្ចឹងគួរតែឆ្ងល់ឲ្យចុះកណាដាំដូងដុះមកម៉េចនេះគុណដាំដូងដុះមកដូងហ្នឹងហើយហើយចុះកណាដាំក្របលពៅដុះមកម៉េចនេះគុណតិចដុះមកលពាក់ដែរញាតិញោមស្គាល់ដើមលពាក់ទេនៅយើងឥឡូវមានដើមលពាក់នេះកាប់អស់ហើយទុកមកគុំអីគាត់បានមើលគាត់ឲ្យកូនចៅមើលអស់ហលេងណាដាំលពៅដុះមកលពៅហើយមិនដែលដុះទៅចេញទៅជាលពាក់ទេញាតិញោមកុំឆ្ងល់ណាបងយើងដាំពូជសេចក្តីសុខដល់ទៅពេលដុះមកវាបានសេចក្តីសុខហើយយើងដាំពូជបច្ច័យ4ដល់ទៅពេលជាតិមុខជាតិក្រោយវាបានផលមកញាតិញោមសម្បូរទៅដោយបច្ច័យ4នឹងបរិភោគប្រើប្រាស់ញាតិញោមឃើញមនុស្សយើងខុសគ្នាទេញាតិញោមមានអ្នកមានមានអ្នកក្រមែនទេញាតិញោមមែនឬក៏មែនមានអ្នករកស៊ីខាតមានអ្នករកស៊ីចំណេញមានអ្នកលក់ដីទៅត្រូវប៉ាន់មានអ្នកលក់ដីទៅខកខ្លួនលក់បាត់ទៅដល់គេទិញនឹកគេគុណនឹង2គុណនឹង3ឯងរត់ទៅមិនទ្រង់ងាប់ហើយញាតិញោមបើដឹងអញ្ចឹងអត់ទាន់លក់ទេណាហ្នឹងប៉ុនយើងវាបានប៉ុណ្ណឹងធ្វើម៉េចទៅញាតិញោមណាប៉ុនវាខុសគ្នាអញ្ចឹងណាណាកុំកើតទុកកុំតូចចិត្តចាត់ទ្រង់អីញាតិញោមណាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងចត្តារិអបសេនានិឥធាវុសោ
ភិក្ខុសង្ឃាយេកੰបដិសេវតិណាសង្ឃាយេកੰបដិសេវតិសង្ឃាយេកੰអធិវាសេតេសង្ឃាយេកੰបដិវច្ចេតេសង្ឃាយេកੰវិណោទេតេណាអបស្សេណធัวគឺធัวជាទីពឹងផ្អែក4យ៉ាងមនាលអវុសោទាំងឡាយភិក្ខុក្នុងសាសនានេះពិចារណាហើយទើបសែបនៅរបស់ដែលគួរសែបមួយពិចារណាហើយអត់សង្កត់នៅហេតុដែលគួរអត់សង្កត់មួយពិចារណាហើយវានៅរបស់ដែលគួរវាមួយពិចារណាហើយបន្តបងនៅរបស់ដែលគួរបន្តបងមួយណាធัวជាទីពឹងផ្អែក4យ៉ាងណាចម្រើនពរទី1សង្ខាយេកੰបដិសេវតេណាភិក្ខុនៅក្នុងសាសនានេះគិតពិចារណាជាមុនរួចស្រេចហើយទើបសែបនៅរបស់ដែលគួរសែបពាក្យថាពិចារណាជាមុនទើបសែបនៅរបស់ដែលគួរសែបចង់មានន័យថាភិក្ខុសាមណេរនៅក្នុងពុទ្ធសាសនានេះមុននឹងឆាន់ប្រើប្រាស់បច្ច័យ4ត្រូវតែគិតពិចារណាទៅតាមបច្ចវេកណៈវិធីនឹងជាមុនមានធាតុបច្ចវេកណៈយើងហៅធัวយៈថានោះយៈថាបច្ចយ៉ាងនោះណាពិចារណានៅធាតុបច្ចវេកណៈពិចារណានៅបដិកូលបច្ចវេកណៈយើងហៅថាធัวសពោសពានោះហើយពិចារណានៅតੰងខនិកាបច្ចវេកណៈយើងហៅថាធัวបដិសង្ឃនោះហើយពិចារណានៅអតីតបច្ចវេកណៈដែលយើងហៅថាធัวអជាហ្នឹងតើញាតញោមធ្លាប់បួសមិនដឹងញាតញោមមិនធ្លាប់បួសមិនដឹងទេតែមិនធ្លាប់បួសក៏ដោយប៉ុន្តែថាធ្លាប់បានរៀននឹងដឹងហើយហៅថាបច្ចវេកណៈវិធីព្រះសម្មាសម្ពុទ្ធព្រះអង្គឲ្យគិតពិចារណាជាមុនមុននឹងឆាន់ប្រើប្រាស់នៅបច្ច័យទាំង4ហ្នឹងមានចៃវរៈបច្ច័យបណ្ឌបាតបច្ច័យសេនាសនៈបច្ច័យហើយនឹងគិលានភេសជ្ជៈបច្ច័យអាហ្នឹងផ្នែកខាងអ្នកបួសហើយចុះខាងញាតញោមពុទ្ធបរិស័ទលោកយាយលោកតាឧបាសកឧបាសិកាជាគរាវាសជាអ្នកមានផ្ទះសម្បែងមានមុខរបរមានភរិយាស្វាមីត្រូវធ្វើម៉េចញាតញោមត្រូវតែមានការពិចារណាដែរមុននឹងប្រកបមុខរបរទទួលទានមុននឹងធ្វើកិច្ចការអ្វីមួយត្រូវតែគិតទៅដល់វិន័យរបស់យើងវិន័យរបស់ញាតញោមជាឧបាសកឧបាសិកាណាព្រោះត្រូវវាចាកនៅចំនួនខុសណាចំនួនណាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ហាមយើងរកស៊ីធ្វើការអីក៏ដោយប៉ុន្តែកុំទៅកាប់សម្លាប់គេកុំទៅធ្វើជាឃាតករសម្លាប់គេកុំទៅធ្វើជាចោរលួចចោរប្លន់គេអញ្ចឹងណាញាតិញោមត្រូវមានការគិតពិចារណាមិនមែនចេះតែធ្វើអ្វីទៅតាមចិត្តនឹកឃើញទៅតាមចិត្តនឹកចង់ទេខ្មែរយើងថាកុំស៊ីតាមឃ្លានកុំហ៊ានតាមចង់បងបោយឲ្យមើលប្រានដាំចង្ក្រានឲ្យប្រមាណឆ្នាំងត្រូវតែស្វែងរកសេចក្តីសុខឲ្យបាននៅក្នុងជីវិតការរស់នៅប្រចាំថ្ងៃរបស់យើង
សេចក្តីសុខរបស់ញាតិញោមមានអីខ្លះញាតិញោមមានអដ្ឋិសុខសេចក្តីសុខដែលកើតចេញអំពីការមានទ្រព្យសម្បត្តិអ្វីត្បិតថាទ្រព្យសម្បត្តិនឹងយើងអត់អាចយកជាប់ទៅតាមខ្លួនបានមែនប៉ុន្តែក្នុងជីវិតការរស់នៅប្រចាំថ្ងៃរបស់យើងប៉ះសិនបើយើងអត់មានទ្រព្យសម្បត្តិបរិភោគចាយវាយប្រើប្រាស់សួរថារស់នៅស្រួលទេញាតិញោមស្រួលឬក៏ពិបាកពិបាកណាអ្វីត្បិតថាវាជារបស់ក្រៅខ្លួនមែនទ្រព្យសម្បត្តិនឹងវាជារបស់ក្រៅខ្លួនមែនប៉ុន្តែនៅពេលដែលវានៅពេលដែលយើងអត់មានទ្រព្យសម្បត្តិក៏វាធ្វើឲ្យលំបាកនៅក្នុងខ្លួនដែរមែនទេញាតិញោមធ្វើឲ្យយើងលំបាកនៅក្នុងចិត្តដែរអញ្ចឹងត្រូវតែខំប្រកបមុខរបរទទួលទានធ្វើការរកស៊ីតាមផ្លូវសុចរិតតាមផ្លូវសមាអាជីវោដើម្បីឲ្យបានទ្រព្យសម្បត្តិដើម្បីឲ្យបានអដ្ឋិសុខនឹងចម្រើនពរបានទ្រព្យសម្បត្តិមកហើយយើងត្រូវចេះបរិភោគចាយវាយទ្រព្យសម្បត្តិនឹងឲ្យបានត្រឹមត្រូវទៅតាមគន្លងធម៌កុំឲ្យយកទ្រព្យសម្បត្តិនឹងទៅចាយវាយផ្ដេសផ្ដាសប្រព្រឹត្តនៅអបាយមុខដែលនាំមកនៅសេចក្តីទុក្ខទោសគ្រោះថ្នាក់ដល់ខ្លួនអានឹងលោកហៅថាភោគៈសុខណាភោគៈសុខនឹងចង់មានន័យថាសេចក្តីសុខដែលកើតចេញអំពីការបរិភោគចាយវាយប្រើប្រាស់ទ្រព្យសម្បត្តិត្រឹមត្រូវតាមគន្លងធម៌ញាតិញោមដឹងថាព្រះសម្មាសម្ពុទ្ធព្រះអង្គអប់រំយើងយ៉ាងម៉េចទេត្រង់ចំណុចទ្រព្យសម្បត្តិហ្នឹងណានៅពេលដែលយើងរកទ្រព្យសម្បត្តិបានមកហើយព្រះសម្មាសម្ពុទ្ធព្រះអង្គឲ្យបែងចែកទ្រព្យសម្បត្តិហ្នឹងទៅជា5ចំណែកទី1សម្រាប់យកទ្រព្យសម្បត្តិហ្នឹងមកចិញ្ចឹមខ្លួនយើងចិញ្ចឹមមាតាបិតាចិញ្ចឹមកូនប្រពន្ធណាបុត្រភរិយាហ្នឹងឲ្យបានសេចក្តីសុខទ្រព្យសម្បត្តិឧទាហរណ៍ថាបាន10000រៀល10000រៀលចែកទៅជា5ចំណែកមកមុខបានប្រមាណបាន2000អញ្ចឹងណាដក2000សម្រាប់បរិភោគចាយវាយប្រើប្រាស់មកចំណែកទៀតសម្រាប់ជួយឧបត្ថម្ភទំនុកបំរុងជួយសង្គ្រោះទៅដល់ពពួកញាតិញាតិមិត្តបងប្អូនយើងឪពុកមាម្ដាយមេញឪពុកធំម្ដាយធំអ្នកចិត្តខាងភូមិផងរបងជាមួយត្រូវតែមានការជួយសង្គ្រោះគ្នាដោយបុរាណភាសិតលោកថាអ្នកមានរក្សាខ្សត់ដោយសម្ពុតព័ទ្ធពីក្រៅអ្នកប្រាជ្ញរក្សាខ្លៅដោយសំពៅនៅសំបានឃើញទេមកចំណែកសម្រាប់ជួយសង្គ្រោះដល់ញាតិមិត្តបងប្អូនហើយមួយទៀតសម្រាប់ទុកការពៀបំបត្តិនៅអន្តរាយផ្សេងផ្សេងណាមានគ្រោះថ្នាក់អំពីទឹកលិចភ្លើងឆេះចោលលួចចោលប្លន់ឬមួយក៏ពេលមានជំងឺឈឺថ្កាត់ផ្សេងផ្សេងទុកសម្រាប់ការពារអញ្ចឹងញាតិញោមពេលដែលញាតិញោមឈឺយើងទៅពេទ្យយ៉ាងម៉េចដែរញាតិញោមអស់លុយហ៎អស់ដែរអស់ដែរព្រោះអតលមានលុយកាក់ប្រកាសដើម្បីយកទៅចំណាយនៅក្នុងរឿងព្យាបាលជំងឺនឹងគេមកចូលទៀតញាតិញោមគេមកចូលទៀតណោះញាតិញោមថាគេមកចូលទៀតណោះបដាជិគុណអើយគេមើលមុខយើងទៀតណោះ
ណាខោមខោអាវមអាវទៅហ្នឹងងាយមើលមុខយើងទេតើពាក់ផ្កាយពាក់លោកខែទៅចេញមកព្រាតទៅលើណាហើយចំណុចទី4ត្រូវយកទៅធ្វើពលី5យ៉ាងណាពលី5យ៉ាងណាចម្រើនពរហើយចំណុចទី5គឺយកទ្រព្យសម្បត្តិនឹងមកផ្នែកយកទៅឧបត្ថម្ភដល់សមណព្រាហ្មណ៍នេះពួកអាត្មានេះសមណព្រាហ្មណ៍ញាតិញោមមើលមើលអ្នកបុស្សនឹងមានស្រែចម្ការមានដីធ្លីមានគោកបីមានជ្រូកមាន់ទាមានមុខរបរណាអត់ទេពឹងនៅលើញាតិញោមទាំងអស់ឆ្នាំងបាយនៅញាតិញោមតាអត់ទេឆ្នាំងនៅអាត្មាឯណេះប៉ុន្តែបាយនៅញាតិញោមឯណោះអញ្ចឹងហ្នឹងញាតិញោមដល់ពេលស្ពាយបាតមកមកឈប់មុខផ្ទះទៅញាតិញោមដួសពីឆ្នាំងមកក្តៅក្តៅហើយហើយអញ្ចឹងហើយបានញោមខ្លះគាត់ថាឆ្នាំងទឹកបាតដីគុណហ្នឹងគឺឆ្នាំងទឹកប្រហ្មងហ្នឹងឯងមួយចំណែកសម្រាប់ធ្វើទៀនសម្រាប់បរិច្ចាគទៀនឧបត្ថម្ភដល់សមណព្រាហ្មណ៍ដែលលោកប្រព្រឹត្តល្អត្រឹមត្រូវណាពលី5យ៉ាងពលី5យ៉ាងហ្នឹងបានន័យថាការជួយសង្គ្រោះការបូជាការឧបត្ថម្ភទំនុកបំរុងហើយយើងធ្វើនេះគឺក្រុងពាលីក្រុងពាលីអាត្មាចេះដែរប្រវត្តិស្ដេចក្រុងពាលីហ្នឹងប៉ុន្តែមិនបានយកមកសម្ដែងជូនញាតិញោមទេបើសម្ដែងតែពីរឿងពលី5យ៉ាងអីទេធ្លាប់បានសម្ដែងហើយញាតិញោមតាមដានស្ដាប់តាមវិទ្យុទៅលឺហើយណាប្រវត្តិស្ដេចក្រុងពាលីណាបើហ្នឹងហើយពលី5យ៉ាងគឺមានញាតិពលីជួយសង្គ្រោះដល់ពពួកញាតិអតិថិពលីទទួលភ្ញៀវជួយសង្គ្រោះភ្ញៀវបបេតពលីធ្វើបុណ្យឧទ្ទិសកុសលដល់ពពួកញាតិដូចញាតិញោមធ្វើបុណ្យដាពុស្ដាឧទ្ទិសកុសលដល់មេត្តាបីតាជីដូនជីតានឹងហៅថាពពពៈបេតពលីចម្រើនពរហើយមួយទៀតរាជៈពលីរាជៈពលីបានន័យថាបងពួនជូនរាជការបងពួនជូនរដ្ឋហើយទេវតាពលីបូជាទៅដល់ទេវតាបូជាទៅដល់ទេវតាទេវតាគេអត់ខ្សែផ្សោយអាហារភោជនទំពាតាមមាត់ដូចយើងអញ្ចឹងនេះគេហូបតែអាហារទឹកអញ្ចឹងយើងធ្វើបុណ្យធ្វើកុសលអ្វីណានេះមួយហើយយើងឧទ្ទិសបុណ្យនឹងជូនទៅពួកទេវតាឧទ្ទិសបុណ្យនឹងថ្វាយដល់ពពួកទេវតាសកទេវរាជស្ដេចចតុលោកបាលទាំង4ព្រះយមបាលព្រះយមរាជភូមិទេវតាអាកាសទេវតារុក្ខទេវតាញាតិញោមសោតសោតយាទេវតាអាកាសដ្ឋាសัพเพបរដ្ឋេមាធរយ៉ាងកិញធរអ៊ីមេនីអីហ្នឹងនឹងហៅថាទេវតាពលីចម្រើនពរបានន័យថាឧទ្ទិសចំណែកបុណ្យដែលយើងបានធ្វើហ្នឹងបុណ្យធម្មទានបុណ្យអាមិសទានហ្នឹងឯងថ្វាយទៅដល់ពពួកទេវតាចម្រើនពរណានឹងហៅថាពលី5យ៉ាងណាសម្ដែងនៅក្នុងចំណុចព្រះធម៌ទី1ដែលថាពិចារណាហើយទើបឆាន់ប្រើប្រាស់នៅបច្ច័យ4ហើយអបសេនធัวធัวជាទីពឹងផ្អែកដល់ប្រសើរចំណុចទី2
ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាសង្ខាយេកំអធិវាសេតេណាសង្ខាយេកំអធិវាសេតេចង់មានន័យថាពិចារណាហើយទើបអត់សង្កត់នៅហេតុដែលគួរអត់សង្កត់ណាពិចារណាហើយទើបមានការអត់ធន់ទើបមានការអត់សង្កត់នៅក្នុងផ្លូវចិត្តរបស់យើងមិនមែនចេះតែអត់សង្កត់ទេណាព្រោះពិចារណាហើយទើបអត់សង្កត់នៅក្នុងផ្លូវចិត្តផ្លូវអារម្មណ៍ទើបមានធัวខន្តីចម្រើនពរត្រង់ចំណុចកន្លែងនេះព្រះអធិកថាលោកពន្យល់ថាការអត់ទ្រាំនៅហេតុមានក្តៅត្រជាក់ជាដើមណាការអត់ទ្រាំអត់ធ្មត់ញាតិញោមធ្វើអ្វីក៏ដោយត្រូវតែមានការអត់ទ្រាំត្រូវតែមានការអត់ធ្មត់ញាតិញោមគិតថានៅក្នុងជីវិតរបស់យើងត្រូវតែមានការអត់ធ្មត់ត្រូវតែមានការអត់ទ្រាំទេញាតិញោមក្នុងជីវិតរបស់យើងណាបងឬមួយក៏ខុសដៃយកដៃខុសជើងយកជើងចលោតតោតតោងអញ្ចឹងណាបងត្រូវតែមានធัวខន្តីមែនទេញាតិញោមត្រូវតែមានធัวខន្តីទើបបានសេចក្តីសុខជាពិសេសញាតិញោមដែលមានក្រុមគ្រួសារស្វាមីភរិយានេះអូត្រូវមានធัวខន្តីសម្បើមកញាតិញោមបើអត់មានធัวខន្តីទេมันអាចរស់នៅជាមួយគ្នារហូតដល់ចាស់ព្រឹទ្ធចាស់ព្រេងបានទេមែនទេញាតិញោមចានក្នុងរាវគង់តែមានរណ្ដំអូមែនផ្អែមដោយការជួបគ្នាដំបូងទេណាមែនទេញោមការជួបគ្នាដំបូងផ្អែមមែនទេញាតិញោមដែលឃើញគេរៀបការគេដាក់អំពៅពីរបាច់នៅពីមុខរោងហ៎ដែលឃើញហ៎ញាតិញោមឥឡូវគេនៅតែចងបាច់អំពៅអញ្ចឹងណាបងរោងការខ្លះចងរោងការខ្លះមិនចងណាអាត្មាមិនដឹងថាអ្នកចងហ្នឹងចង់មានន័យថាម៉េចទេប៉ិនបើតាមអាត្មាគិតថាជីវិតអាពាពីពីហ្នឹងវាផ្អែមទៅដបងញាតិញោមមើលអំពៅយើងពិសាដបងអាមកកង់ពីគល់ទៅមុនណាផ្អែមទេញាតិញោមដូចការជួបគ្នាដបងយើងពីផ្អែមមួយផ្អែមណាដល់ឡបានមួយឆ្នាំកូនមួយកូនពីរនេះឃើញសាបន្តិចទេញាតិញោមណាអស់មួយកង់អស់មួយថ្នាំងទៅសាបន្តិចអស់មួយថ្នាំងអស់មួយកង់ទៅសាបន្តិចដល់ចុងដូចទឹកតលេណាអញ្ចឹងយើងបដូរវិញញាតិញោមបដូរទម្លាប់ណាបងញាតិញោមពីសាអំពៅឈប់ពីសាពីគល់ទៅមុនទៅពីសាពីចុងមកមុនម្ដងណាតំបងមិនសូវផ្អែមទេដល់ពេលយូរទៅផ្អែមឡើងផ្អែមឡើងណាផ្អែមដល់ចាស់ទៅផ្អែមមែនតើណាព្រោះដល់គុលចម្រើនពរហ្នឹងហើយជីវិតហ្នឹងវាត្រូវមានបញ្ហាត្រូវជួបរឿងរ៉ាវច្រើនណាស់អញ្ចឹងបានត្រូវតែមានធัวអត់ធន់មានធัวខន្តីណាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាពិចារណាហើយទើបអត់សង្កត់នៅហេតុដែលគួរអត់សង្កត់គឺអត់ទ្រាំនៅហេតុមានក្តៅត្រជាក់ជាដើមណាចំណុចទី3សង្ខាយេកំបដិវច្ចេតេណាសង្ខាយេកំបដិវច្ចេតេចង់មានន័យថាពិចារណាហើយ
ទៅវាចាកនៅរបស់ដែលគួរវាចាកពិចារណាហើយទៅវានៅរបស់ដែលគួរវាណាក្នុងនៃព្រះអធិកថាហ្នឹងលោកបញ្ជាក់ថាភិក្ខុមុននឹងនិមន្តចេញទៅកាន់ទីចារិកផ្សេងផ្សេងទៅធ្វើទដងរុក្ខមូលនៅក្នុងព្រៃអីហ្នឹងត្រូវពិចារណាមើលផ្លូវហ្នឹងជាមុនថាតើផ្លូវហ្នឹងវាប្រកបដោយភាពគ្រោះថ្នាក់មានគ្រោះថ្នាក់ដោយសត្វខ្លាសត្វដំរីសត្វកាចសាហាវឬយ៉ាងណាកាលណាបើវាមានគ្រោះថ្នាក់ដោយសត្វសាហាវផ្សេងផ្សេងនឹងទេគប្បីវាចាកនៅផ្លូវហ្នឹងណាកុំឲ្យមានការគ្រោះថ្នាក់ហើយនៅក្នុងជីវិតរបស់យើងយើងត្រូវតែមានការគិតពិចារណារបស់ណាដែលមានគ្រោះថ្នាក់មុខរបរណាដែលមានគ្រោះថ្នាក់គ្រោះថ្នាក់ដល់អាយុជីវិតរបស់យើងខុសទៅនឹងច្បាប់ពុទ្ធសាសនាខុសទៅនឹងច្បាប់រដ្ឋយើងត្រូវតែមានការវាចាកដូចជាការវាចាកនៅអបាយមុខផ្សេងផ្សេងកុំប្រព្រឹត្តនៅអបាយមុខណាចម្រើនពរត្រូវស្គាល់កលៈទេសៈកុំឲ្យដើរលេងខុសកាលប៉ុណ្ណេះជាដើមហ្នឹងហើយអញ្ចឹងបាននៅក្នុងសេចក្តីសុខរបស់ខរិយវាសសេចក្តីសុខរបស់ញាតិញោមពុទ្ធបរិស័ទជាគ្រហស្ថហ្នឹងព្រះសម្មាសម្ពុទ្ធសម្ដែងអំពីអដ្ឋិសុខភោគៈសុខអនៈណសុខសេចក្តីសុខដែលកើតអំពីការមិនជំពាក់បំណុលគេហើយសេចក្តីសុខចុងក្រោយគឺអនវជ្ជៈសុខសេចក្តីសុខដែលកើតចេញអំពីការប្រកបមុខរបរគ្មានទោសយើងធ្វើរបរសុចរិតកុំប្រព្រឹត្តនៅកុំប្រកបមុខរបរណាដែលវាមានទោសដោយថាទៅជួញទៅជួញដូរគ្រឿងញៀនជួញដូរគ្រឿងសត្រាវុធអានឹងមានទោសទេញាតិញោមមានទោសអញ្ចឹងយើងត្រូវវាចាត្រូវមានការគិតពិចារណាមុខរបរណាដែលមានទោសមុខរបរណាដែលគ្មានទោសចម្រើនពរនឹងជាធัวណាដាំបលែហ៎ពរណាដាំបលែអត់អីទេចម្រើនពរណាសាធុសូមអនុមោទនីអនុមោទនីបុណ្យហ្នឹងគឺចំណុចទី3ឯងពិចារណាហើយវានៅរបស់ដែលគួរវាហើយចំណុចទី4លោកសម្ដែងថាសង្ខាយេកំវិណោទេតិចង់មានន័យថាពិចារណាហើយបន្តោបង់នៅរបស់ដែលគួរបន្តោបង់ណាបន្តោបង់ហ្នឹងចង់មានន័យថាលះបង់ហ្នឹងណាញាតិញោមពិចារណាពិចារណានៅអកុសលធម៌ណាលះបង់នៅអកុសលធម៌មានកាមវិតកៈជាដើមណាអកុសលវិតកៈព្យាបាទវិតកៈណាហិង្សាវិតកៈណាគិតពិចារណានៅក្នុងការព្យាបាទបៀតបៀនគេគិតចង់ទៅសម្លាប់គេគិតចង់ទៅលួចប្លន់គេអានឹងត្រូវលះបង់ទេញាតិញោមការគិតរបៀបហ្នឹងណាចម្រើនពរនឹងជាអបាសេនធរចំណុចទី4ព្រះសម្មាសម្ពុទ្ធសម្ដែងថាសង្ខាយេកំវិណោទេតិពិចារណាហើយបន្តោបង់ឬក៏ថាលះបង់នៅរបស់ដែលគួរលះបង់
ណាលះបង់នៅរបស់ដែលគួរលះបង់នៅក្នុងទីនេះគឺលះបង់នៅអកុសលធម៌នៅអំពើបាបអំពើទុច្ចរិតផ្សេងផ្សេងណាចម្រើនពរអញញោមគាត់សួរញោមបាសិកាឈ្មោះអីញោមអូបាសិកាកែវអូបាសិកាខាត់សែមណាពរនៅវត្តកប់ស្រូវយើងពរធัวយាទេវតានឹងសោតសោតនៅតាមផ្ទះក៏បានដែរអត់អីទេញោមអត់មានបាបមានបន់អីទេបាបតែធัวហ្នឹងបើយើងសោតឲ្យត្រូវពេលចប់ពិធីធម្មទានធัวយាទេវតាហ្នឹងញាតិញោមចប់ពិធីធម្មទានណាថ្វាយបង្គំព្រះនមស្ការអីចប់ទៅយើងសោតធัวយាទេវតាហ្នឹងទៅបោសោតតាមផ្ទះក៏បានសោតតាមរោងបុណ្យក៏បានសោតក្នុងវត្តក៏បានសោតក្រៅវត្តក៏បានសោតនៅកន្លែងណាក៏បានដែរអត់បាបទេឲ្យតែយើងសោតនឹងប្រកបដោយទឹកចិត្តមេត្តាករុណាប្រកបដោយចិត្តបុណ្យអញ្ចឹងញាតិញោមស្ដាប់តួនទាំងអស់គ្នាទេអាចសោតបានអត់អីទេសោតក្រោមផ្ទះក៏បានអត់សាបទេអត់ឈឺក្បាលទេកិលោញាតញោមខ្លះមានតំណមសោតក្រោមដើមស្ពឺក៏បានអត់អីទេណាញាតញោមចូលបន្ទប់ទឹកសោតក៏បានដែរមិនបាច់ចាំដោះចេញទេព្រោះគេខាងរៀនលបៀនអាគមអូមអាមពេលចូលបន្ទប់ទឹកអីគេយកព្រះមកបៀមអាត្មាឃើញគេយកព្រះមកបៀមគេខ្លាចសាបលបៀនណាបើត្រង់ចូលបន្ទប់ទឹកសិតតែយកព្រះមកបៀមឲ្យចូលការ៉ាអូខេមិនដែរហើយយកព្រះអង្គទៅចូលជាមួយដែរបាទអាត្មាចង់សម្ដែងរឿងមួយខ្លីទេញាតិញោមសូមអនុមោទនាអនុមោទនាបុណ្យព្រោះបុណ្យញាតិញោមធ្វើច្រើនណាស់នេះបុណ្យញាតិញោមធ្វើច្រើនមែនទែនបងណាសម្ដែងនៅក្នុងមហោសថជាដកប្រារព្ធនឹងប្រាជ្ញាបារមីរបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូរបស់យើងព្រោះឃើញញោមជាវគម្ពីរបត្រៃ3ដកគម្ពីរបត្រៃ3ដកអដ្ឋកថាចម្រើនពរគឺជាធម្មទានណាព្រះសម្មាសម្ពុទ្ធសម្ដែងថាសពទានណងធម្មទានណងជីនិតិធម្មទាននឹងឈ្នះអស់ទានទាំងពួងឲ្យគេមានប្រាជ្ញាដាំពូជប្រាជ្ញាញាតិញោមព្រះសម្មាសម្ពុទ្ធបរមគ្រូរបស់យើងព្រះអង្គជាអ្នកកសាងបារមីបញ្ញាធិកបានន័យថាក្រាស់ទៅដោយបញ្ញាប្រាជ្ញានឹងជាត្រីមុខចំណែកសទ្ធាហើយនឹងវីរយៈនៅអមពីខាងក្រោយនៅក្នុងកម្ពីទោះជាតិយើងហៅថាទោះជាតិដកទោះសជាតិដកហ្នឹងគឺសំដែងអំពីការកសាងបារមីរបស់ព្រះបរមពោធិសត្វជាតិនីមួយនីមួយណាបារមីទាំង10ហ្នឹងហើយមាន10រឿងហ្នឹងដែរចម្រើនពរមានប្រជាតិមួយនោះព្រះសម្មាសម្ពុទ្ធបរមគ្រូរបស់យើងព្រះអង្គសោយប្រជាតិជាព្រះមហោសថកុមារកើតជាព្រះមហោសថនៅនគរមិថិលារឿងហ្នឹងវែងអាត្មាគាត់តែលើកយកមកតែមកចំណុចទេប៉ុន្តែរឿងនឹងវែងឆ្ងាយមានប្រស្នាមានអីច្រើន
អាត្មាលើកយកមកតែមួយចំណុចទេសម្ដែងជូនញាតិញោមដើម្បីសម្រួលទៅតាមពេលវេលាចង់បញ្ជាក់អំពីប្រាជ្ញាបារមីរបស់ព្រះបរមពោធិសត្វព្រះបរមពោធិសត្វប្រសូតឡើងព្រះអង្គអាចនិយាយបានក្នុងប្រជាជាព្រះមហោសត្វហ្នឹងញាតិញោមព្រះអង្គនឹងបានយកថ្នាំទឹកទៅដាក់នៅក្នុងបាតដៃព្រះបរមពោធិសត្វហើយឪពុករបស់ព្រះបរមពោធិសត្វមហាសិទ្ធិឈ្មោះសិរីវត្តនឹងគាត់កើតជំងឺឈឺក្បាលមក7ឆ្នាំមើលមិនជាញាតិញោមទៅរកថ្នាំរកឱសថបកែគ្រូពេទ្យនឹងល្បីយ៉ាងណាក៏មើលមិនជាដាក់ថ្នាំមិនត្រូវញាតិញោមដែលឈឺក្បាលទេញាតិញោមឈឺក្បាលពិបាកទេណាសិរីវត្តដែលជាបីដាព្រះបរមពោធិសត្វក្នុងពេលនោះកើតរោគកើតជំងឺឈឺក្បាលនឹង7ឆ្នាំមកហើយមើលអត់ជាដល់ទៅពេលព្រះបរមពោធិសត្វជាតិជាព្រះមហោសត្វនឹងប្រសូតមកប្រាណនឹងបានយកឱសថទឹកទៅដាក់នៅក្នុងបាតដៃរបស់ព្រះបរមពោធិសត្វហើយព្រះមេត្តារបស់ព្រះបរមពោធិសត្វក្នុងពេលនោះឈ្មោះនាងសុមនាទេវីឃើញកូនកើតមកក្តាប់ដៃអញ្ចឹងញាតិញោមដល់អញ្ចឹងឆ្ងល់ឆ្ងល់ក៏សួរថាមនាលកូនប្រុសតើកូនក្តាប់អីនៅក្នុងបាតដៃហ្នឹងហេតុអីក៏មិនព្រមលាឲ្យម្ដាយបានឃើញផងបានព្រះបរមពោធិសត្វលោកមានព្រះបន្ទូលនៅក្នុងពេលនោះថាបបពិតព្រះមេត្តានេះគឺជាថ្នាំទឹកសូមព្រះមេត្តាយកថ្នាំនឹងទៅជូនបិតាពិសាទៅម្ដាយនឹងក៏បានយកថ្នាំនឹងយកទៅឲ្យស្វាមីពិសាទៅថាជាដូចគេបេះយ៉ាងញាតិញោមព្រោះថ្នាំទឹកតែនៅក្នុងកម្ពីនឹងមិនឃើញដាក់ថាថ្នាំនឹងវាផ្សំជាមួយអីជាមួយអីទេអាត្មាជាខំស្រាវជ្រាវរកមើលដែរគេលោដឹងអញ្ចឹងទៅយកមកចែកញាតិញោមពិសាកុំឲ្យឈឺក្បាលគ្រប់គ្នាណាបងហ្នឹងហើយលោកគ្រាន់តែដាក់ប៉ុណ្ណឹងថាថ្នាំទឹកលោកសេដ្ឋីនឹងឈឺក្បាល7ឆ្នាំហើយគាត់ទៅយកទៅពិសាជាដូចគេបេះអញ្ចឹងចម្រើនពរណាអញ្ចឹងទៅមេត្តាបៃតាហើយនឹងពពួកញាតិនឹងបានដាក់ឈ្មោះថាមហោសុទ្ធកុមារព្រះសម្មាសម្ពុទ្ធបរមគ្រូរបស់យើងព្រះអង្គប្រសូតមកចេះនិយាយភាសាមនុស្សនឹងមានតែ3ជាតិទេជាតិទី1គឺជាតិមហោសុទ្ធនឹងញាតិញោមកើតមកចេះនិយាយហ្មងជាតិទី2គឺព្រះវេស្សន្តរជាតិជាព្រះវេស្សន្តរណាគ្រាន់តែប្រសូតមកសួរម្ដាយបបិទ្ធព្រះមេត្តាតើព្រះមេត្តាមានទ្រព្យសម្បត្តិអីខ្លះទេកូនចង់បរិច្ចាគទានកូនចង់ធ្វើទានណាជាតិជាព្រះវេស្សន្តរនឹងកើតឡើងសុំទ្រព្យសម្បត្តិម្ដាយនឹងដើម្បីបរិច្ចាគទានហ្មងហើយជាតិមួយទៀតគឺជាតិជាព្រះសិទ្ធត្ថកុមារជាតិចុងក្រោយបុត្ររបស់ព្រះបាទសិរីសោទត្តនៈហើយនឹងនាងសិរិមហាមាយាទេវីនឹងប្រសូតមកចេះនិយាយហ្មងញាតិញោមហើយក្រោយមកព្រះបរមពោធិសត្វនឹងក៏បានក្លាយទៅជាអ្នកប្រាជ្ញជាអាមាត្យរបស់ព្រះរាជាជួយដោះស្រាយនៅរឿងរ៉ាវផ្សេងៗជាប់ណានៅក្នុងមហោសថជាតកនឹង
ប៉ុន្តែមានចំណុចមួយញាតិញោមណាចំណុចមួយប្រស្នាពីរឿងសត្វបង្គួយពាក់មាសញាតិញោមស្គាល់សត្វបង្គួយហ៎បង្គួយនឹងជៀសដូចគ្នាទេអត់ដូចគ្នាទេអូពើណាសម័យថ្ងៃមួយព្រះរាជាប្រជើក្រុងមិថិលាហើយនឹងព្រះមហោសថនឹងយាងទៅកាន់សួនឧឈានហើយនិយាយពីសត្វបង្គួយមួយវានៅក្នុងសួនឧឈានហ្នឹងបានឃើញព្រះរាជាប្រជើក្រុងមិថិលាស្ដេចយាងទៅវាសម្ដែងការគោរពវាចុះមកវាធ្វើក្បាលវាងីកងើកងីកងើកអោនចុះងើបឡើងអោនដូចយាងអោនគោរពអញ្ចឹងណាហើយព្រះរាជាព្រះអង្គតតឃើញព្រះអង្គមានការងឿងឆ្ងល់ក៏បានសួរទៅព្រះមហោសថមនាលលោកអ្នកប្រាជ្ញបបិទ្ធលោកអ្នកប្រាជ្ញតើសត្វបង្គួយហ្នឹងវាលោតចុះពីលើមែកឈើមកវាមកធ្វើក្បាលងីកងើកងីកងើកពីមុខយើងហ្នឹងដើម្បីអីបានព្រះមហោសថហ្នឹងទូលថ្វាយបបិទ្ធមហារាជសត្វបង្គួយហ្នឹងវាសម្ដែងការគោរពដល់ព្រះអង្គវាក្រាបសំពះព្រះអង្គដល់អញ្ចឹងព្រះរាជាលោកសពតីលោកសបាយបតីបានប្រទានប្រាក់ហ្នឹងមួយថ្ងៃមួយកាកណិកមកកាកណិកហ្នឹងដូចយើងមកកមសែនអញ្ចឹងណាប្រាក់សម័យពីដើមពីសម័យបុរាណដើម្បីឲ្យអ្នកថែរសាឧឈាហ្នឹងទិញសាច់ឲ្យសត្វបង្គួយហ្នឹងវាស៊ីពីព្រោះសបាយបតីដឹងថាសត្វបង្គួយនេះវាស្គាល់យើងជាស្ដេចដែរវាចេះគោរពកោតក្រែងយើងអញ្ចឹងឲ្យថ្លៃសាច់ដែលជាចំណីអាហារដល់សត្វបង្គួយហ្នឹងមួយថ្ងៃមកកាកណិកមួយថ្ងៃមកកាកណិកដល់ថ្ងៃមួយនោះអ្នកថែរសាសួនហ្នឹងរកទិញសាច់អត់បានពីព្រោះថ្ងៃសិលគេអត់លក់សាច់សម័យហ្នឹងអត់លក់សាច់អត់សម្លាប់សត្វនៅក្នុងថ្ងៃសិលទេដល់អញ្ចឹងរកទិញសាច់អត់បានអ្នកថែរសាសួនហ្នឹងក៏បានយកអកកមកកកណិកអាថ្លៃសាច់ហ្នឹងយកមកចោះប្រហោងវាទៅហើយចងនឹងអំបោះយកទៅពាក់នឹងកកសត្វបង្គួយហ្នឹងថ្លៃសាច់ញាតិញោមយល់បានទេយល់បានទេញាតិញោមឆាប់ថាបានទៅដើម្បីឲ្យឆាប់ចប់តែញាតិញោមមិនងាយយល់មិនងាយចប់ទេណាដល់សត្វបង្គួយវាបានពាក់មាសហ្នឹងញាតិញោមដឹងសត្វបង្គួយហ្នឹងវាគិតថាម៉េចហ៎វាគិតថាស្ដេចក៏មានមាសមានគ្រឿងអលង្ការពាក់ឯយើងជាបង្គួយនេះក៏មានមាសមានគ្រឿងអលង្ការមានគ្រឿងអលង្ការពាក់ដូចគ្នាអញ្ចឹងចាំបាច់គោរពធ្វើអីមិនចាំបាច់គោរពស្ដេចនឹងទៀតទេដល់ថ្ងៃក្រោយស្ដេចនឹងយាងមកសត្វបង្គួយនេះគេដេកកងតាក់ខ្លាធ្វើមិនដឹងញាតិញោមពួកគេគិតថាគេមានមាសពាក់ដែរគេមានអន់មានកដោយពីមុននេះណាដល់អញ្ចឹងព្រះជាលោកឆ្ងល់លោកថាមិនអញ្ចឹងថ្ងៃហ្នឹងមិនក៏អត់ឃើញសត្វបង្គួយចុះមកគោរពយើងដោយកាលមុនអញ្ចឹងក៏បានងាកសួរព្រះមហោសថញាតិញោមហើយព្រះមហោសថទោះបីលោកអត់ដឹងអត់ជ្រាបក៏ដោយប៉ុន្តែលោកគិតឆ្វេងយល់ទៅដោយប្រាជ្ញាបារមីរបស់លោកណាលោកគិតថាប្រហែលជាមានអ្នកណាយកមាសទៅពាក់ឲ្យសត្វបង្គួយហ្នឹងណាគិតពិចារណាទៅថាអូម្សិលមិញថ្ងៃសិល
ប្រហែលជាអ្នកថែរក្សាសួនហ្នឹងរកទិញសាច់អត់បានហើយយកអាថ្លៃទិញសាច់ហ្នឹងកាក់ដែលធ្វើពីមាសសុទ្ធហ្នឹងយកទៅពាក់ឲ្យវាបានប្រគួយហ្នឹងវាបដូរចរិតវាតម្លើងរិទ្ធដល់ប៉ុណ្ណឹងបានព្រះបរមពោធិសត្វនឹងទូលថ្វាយព្រះជាថាបបិទ្ធព្រះអង្គសត្វប្រគួយនឹងវាបានមាសពាក់ហើយវាគិតថាព្រះអង្គក៏មានគ្រឿងអលង្ការពាក់វាក៏មានគ្រឿងអលង្ការពាក់អញ្ចឹងមានដូចតែគ្នាមិនចាំបាច់ចុះមកគោរពថ្វាយបង្គំព្រះអង្គឯងគឺវាប្រមាថមើលងាយព្រះអង្គណាព្រះជាគ្រាន់តែឮសូរប៉ុណ្ណឹងមានការក្រោតពីរោទខឹងអាក់អន់សុពន្ធបតីនឹងសត្វប្រគួយហ្នឹងក៏បានឲ្យគេបណ្ដេញសត្វប្រគួយហ្នឹងចេញទៅអានេះគ្រាន់តែជារឿងទេញាតិញោមគ្រាន់តែជារឿងប៉ុន្តែយើងគិតថាពេលខ្លះមនុស្សយើងកាលនៅក្រីក្រហ្នឹងមានចរិតរឹកពីផ្សេងដល់ទៅពេលរកស៊ីមានបានមិនទៅញាតិញោមភ្លេចគ្នាកាលនៅគ្រាកំសត់ទៅណាកាលនៅគ្រាក្រស៊ីអត់ស៊ីគ្រានចេះស្គាល់គ្នារាប់អានគ្នាដល់ទៅពេលរស៊ីមានបានទៅលែងស្គាល់គ្នាហ្មងអញ្ចឹងមែនទេមានទេញាតិញោមណាសូមអនុមោទនាអនុមោទនាបនប្រគួយពាក់មាសល្អទេញាតិញោមអត់ល្អទេហ៎កុំធ្វើចរិតដោយប្រគួយពាក់មាសញាតិញោមណានេះគាត់ជារឿងសម្រាប់យើងយកមកគិតពិចារណាទាំងអស់គ្នាណាញាតិញោមណាឥឡូវពេលវេលាសំរម្យហើយមួយម៉ោងចិត្តកលាស់ហើយណាណាលែងទៅមុខទៀតហើយញាតិញោមណាមេឃកណ្ដាគីអាយចម្រើនពរអញ្ចឹងសូមបញ្ចប់នៅព្រះធម៌ទេសនាល្មមសំរម្យទៅតាមពេលវេលាណាចម្រើនពរសូមអនុមោទនាអនុមោទនាបុណ្យការសម្ដែងព្រះធម៌ក្នុងពិធីបុណ្យពុទ្ធាភិសេកបុណ្យបច្ច័យ4ដាពុស្ដា7ចប់ក្នុងវេលាល្ងាចនេះក៏ល្មមសំតាមពេលវេលានឹងបញ្ចប់អេវ៉ា